ព្រះរាជាជិនាចក្រកម្ពុជាជាតិសាសនាព្រះមហាខស័នព្រះរាជាសងប្រកាសរបស់គណៈសង្ឃគណៈមហានិកាយនិងគណៈសង្ឃគណៈធម្មយុត្តកនិកាយនៃព្រះរាជាជិនាចក្រកម្ពុជាដើម្បីធានាបាននៅកិច្ចធានុភិមនិងសេចក្តីថ្លៃថ្នូររបស់ព្រះសង្ឃពុទ្ធសាសនាខ្មែរជាទីគោរពសក្ការៈត្រូវបានរក្សាការពារក្នុងលើកម្ពុជាព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋ ដែលមានចែងនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញមេត្រា43កថាខណ្ឌទី3ឲ្យគង់វងធដ្ឋហេចេរកាលឲ្យញャងសធាពុទ្ធបរិស័ទឲ្យរក្សាជំនឿជឿជាក់លើមេគាព្រះពុទ្ធសាសនានៅព្រះរាជាណាចក្រកម្ពុជាប្រកបដោយធរបូរិសននិងស្របពេលជាមួយគ្នានឹងការវេលាដែលព្រះសង្ឃកំពុងគង់ចាំព្រះវសាសគោរពប្រណិបត្តិធរវិន័យតាមពុទ្ធបញ្ញត្តិពុទ្ធានុញ្ញាតនិងអភិសមាចារនុ ព្រះសង្ឃពុទ្ធសាសនាជាតិខ្មែរយើងគប្បីប្រកាន់ឲ្យបានខ្ជាប់ខ្ជួនបរិបោនៅពុទ្ធបញ្ញត្តិនេះលើស្មារតីលើកម្ពុជាព្រះពុទ្ធសាសនាជាតិខ្មែរឲ្យសំស្របតាមបញ្ញត្តិរដ្ឋធម្មនុញ្ញជាច្បាប់កម្ពុជារបស់จีนត្រង់មេត្រា4ចែងថាបាវចនានៃព្រះរាជនិច្ចាកម្ពុជាគឺจีนសាសនាព្រះមហាក្សត្រនោះព្រះសង្ឃត្រូវធ្វើឲ្យជាទីគោរពសក្ការៈ ជាស្រែប៉ុនរបស់ពុទ្ធបរិស័ទទូទៅនៃព្រះសង្ឃជាឧត្តមភេទដ៏ខ្ពង់ខ្ពស់ក្រៃលែងគប្បីធ្វើឲ្យពុទ្ធបរិស័ទដោយពុទ្ធដឹកការចែងថាសង្ឃោវិសទ្ធោវរៈតេកសនេយយោព្រះសង្ឃជាតេកសនិយៈបុគ្គលដ៏ប្រសើររបស់ពុទ្ធបរិស័ទដោយមើលឃើញសភាពការបច្ចុប្បន្នកម្ពុជាមានការរំជើបរំជួលខុសប្រក្រតីទៅបកណសង្ឃកណៈមហានិកាយនៃព្រះរាជជនជាតិកម្ពុជា នឹងគណៈសង្ឃគណៈធម្មយុត្តកនិកាយនៃព្រះរាជនិច្ឆាកកម្ពុជាយល់ឃើញបានសម្ដេចដាក់ចេញនៅព្រះរាជសងប្រកាសដែលមានចែងដោយខាងក្រោម1ព្រះសង្ឃជាឧត្តមភេទជាទីគ្រប់សកការៈជាបោជនីបុគ្គលមិនត្រូវធ្វើការងារណាដូចជាក្រហោះនៅក្នុងសកម្មភៀតបតកម្មកតកម្មកបកម្មឬសកម្មភាពណាមួយដែលជំទាស់ដល់ធម៌វិន័យនឹងច្បាប់រដ្ឋ តាមក្របរូបភាពដែលបង្កឲ្យមានផលប៉ះពាល់ដល់សន្តិសុខសណ្ដាប់ធ្នាប់សង្គមជាតិសាសនា2ក្របវត្តអារាមទូទាំងព្រះរាជាណាចក្រកម្ពុជាមន្ត្រីបានអនុញ្ញាតឲ្យយកជាទីឋានជួបជុំធ្វើការប្រមូលផ្តុំប្រជុំមេតិញឬធ្វើជារូបភាពអ្វីមួយមិនមែនជាផ្លូវព្រះពុទ្ធសាសនាផ្លូវជាតិ3មន្ត្រីសងគ្រប់លំដាប់ថ្នាក់មានព្រះចៅអធិការជាដើម ត្រូវគ្រប់គ្រងវត្តអារាមឲ្យបានល្អប្រសើរថ្លៃធ no តាមផ្លូវព្រះពុទ្ធសាសនាជាតិយើងត្រូវចេះវៀងនិងទប់ស្កាត់ឲ្យបានគ្រប់រូបភាពដែលផ្ទុយនឹងច្បាប់សាសនាឬច្បាប់រដ្ឋ4អាចារ្យគណៈកម្មការវត្តដូនជីតាជីត្រូវសហការជាមួយមន្ត្រីសង្ឃវត្តទប់ស្កាត់រាល់សកម្មភាពទាំង lain ណាដែលផ្ទុយនឹងច្បាប់រដ្ឋនិងច្បាប់សាសនារាល់ករណីដែលមានផុសតាងជាលក្ខ ត្រូវរៀបការជាបន្តដល់អាញាធមមានសមត្ថកិច្ចដែលនៅចិត្តបំផន់5ព្រះសង្ឃឬអ្នកស្នាក់នៅក្នុងវត្តទាំងអស់ដែលប្រព្រឹត្តផ្ទុយនឹងព្រះរាជាសង្ខប្រកាសនេះត្រូវទទួលទោសានុទោតាមច្បាប់រដ្ឋនិងច្បាប់ព្រះពុទ្ធសាសនាព្រះមន្ត្រីសង្ឃគ្រប់ឋានអនុក្រមព្រះមេគុណព្រះអនុគុណព្រះចៅអធិការអាចារ្យគណៈកម្មការវត្តដូនជីតាជីនិងអ្នកស្នាក់នៅក្នុងវត្តទាំងអស់ តតួលបានព្រះរាជសងប្រកាសនេះហើយត្រូវអនុវត្តឲ្យមានប្រសិទ្ធភាពខ្ពស់ចាប់ពីថ្ងៃឡាយព្រះហោះលេខានេះតទៅធ្វើនៅរាជធានីភ្នំពេញថ្ងៃទី5ខែកញ្ញាឆ្នាំ2013គណៈសង្ឃគណៈមហានិកាយសម្តេចព្រះអគ្គមហាសង្ឃរាជធិបតីសម្តេចព្រះមហាសង្ឃនៃព្រះរាជាណាចក្រកម្ពុជាហត្ថលេខានិងត្រាទេពវង្ស គណៈសង្ឃគណៈធម្មយុត្តកនិកាយសម្ដេចព្រះអភិសេរីសុគន្ធាមហាសង្ឃរាជធិបតីសម្ដេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តកនិកាយនៃព្រះរាជនិចាកម្ពុជានិងជាព្រះប្រធានគណៈសង្ឃនាយុនៃគណៈធម្មយុត្តកនិកាយនៃព្រះរាជនិចាកម្ពុជាហត្ថលេខានិងត្រាបัวក្រីគណៈសង្ឃនាយុនៃព្រះរាជនិចាកម្ពុជាសម្ដេចព្រះមហាសុមេធាធិបតី សម <N> ្ដេចព្រះសង្ឃនាយុនៃព្រះរាជណាចក្រកម្ពុជាហត្ថលេខានិងត្រានុនង៉ែតបានឃើញនឹងឯកភិមរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាហត្ថលេខានិងត្រាមិនខុន